จูลี่ជាការការសិទ្ធិថ្ងៃនេះ5នាទីទៀតមានការសម្លាប់កើតឡើងហើយអ្នកនឹងខ្លាយជាគោលដៅបន្ទាប់ពួកនាងគឺជាប្រភេទតែមួយស្រីដែលតោងទាមភាពដើម្បីសំតែស្លាប់ឈិនវិញលោកលួចកាត់ជាប់បន្ទប់អូតែលបំពេញកន្លែងឯកជនភាពកាន់កាប់អាវុធដោយខុសច្បាប់មានចេតនាធ្វើឲ្យរបួសដឹងថាតើទៅនេះត្រូវពិន័យបែបណាទេលោកវាយប្រហារខេសុននិងខាមិនតើលោកបានវាយឆ្មក់យយនិងសម្រាប់លីពីងសៀមែនទេជំនួយការដូចជាលោកនៅក្បែរជនល្បីឈ្មោះកំពូលម្នាក់ត្រឹមជាសមាអន្តរតាមប្រានគ្មានរូបរាងតែបានជាលោកចង់កំហឹងនឹងក្មេងស្រីមិនដឹងអីតាមមែនឬអត់មិនដឹងអីពួកនាងចង់បានភាពល្បីទាំងគ្មានសេចក្តីថ្លៃថ្នូរពួកនាងជាមមាញមិនខ្លាចភ្លើងពួកនាងថតពេញមួយថ្ងៃហើយប្រហែលជាហត់ណាស់ហើយគួរតែបដិសេធនឹងលោកទីងទៅខ្ញុំអាចដឹកទៅផ្ទះសម្រាប់បានមិនអីទេអរគុណលោកទីងព្រមអត់ទោសឲ្យពួកយើងត្រូវសុំទោសគាត់ដោយផ្ទាល់អញ្ចឹងហើយខ្ញុំស្គាល់លោកទីងច្បាស់ណាស់សបកក្រៅគាត់មើលទៅចិត្តល្អតែពួកនាងទើបតែប្រឡូកក្នុងវិស័យនេះថ្មីគួរតែប្រយ័ត្នខ្លួនឲ្យបានល្អទៅទុកចិត្តចុះពួកយើងដឹងថាត្រូវធ្វើម៉េចហើយខ្ញុំខ្លាចគាត់កេរចំណេញលើពួកនាងមិនបាច់បារម្ភទេមនុស្សដូចលោកទីងពួកយើងដឹងថាត្រូវធ្វើម៉េចហើយហេតុអីពួកនាងថោកទាបម្ល៉េះហេតុអីយកខ្លួនទៅឲ្យគេដល់ផ្ទះខ្ញុំប្រាប់ពួកនាងហើយថានេះជាអន្ទាក់តែមិនស្ដាប់ខ្ញុំសំមុខនាងហើយអញ្ចឹងលោកវាយឆ្មក់ឡយយនោះមែនឡយគ្រាន់តែធ្វើជាស្អាតស្អំជាក់ស្ដែងនាងលុបលុនហើយថោកទាប Princess Loli មានម៉ាមីជាអ្នកតំណាងនោះហេពួកយើងអាចធ្វើអ្នកតំណាងពួកគេនេះខ្ញុំសម័យមែនទេគឺលោកជាអ្នកសម្រាប់លីពេញសៀសម្រាប់នាងនៅណាទីណាជាកន្លែងកាត់ហេតុដំបងពេញសៀនាងសំតែស្លាប់ណាស់នាងធ្វើពុតជាផ្អែមល្ហែមធ្វើពុតជាខ្វល់ខ្វាយនាងនឹងទូមិនខុសគ្នាទេពួកនាងជាមយូរាពាក់មុខពីរនាងសំតែស្លាប់ទូអ្នកណាជាទូនាងជាស្រីមមាញថោកទាបមិនចេះខ្លាចភ្លើងចេះតែស្រមៃចង់ធ្វើជាតារាគិតតែតោងទាមថកែដើម្បីចង់បានល្បីនាងជាស្រីចង្រៃល្មុបតណ្ហាជាស្រីថោកទាបផុតលេខអ្នកណាជាទូនាងជាមិត្តស្រីខ្ញុំផ្ដល់ឱកាសឲ្យនាងច្រើនដងណាស់ខ្ញុំខំស្រឡាញ់នាងអស់ពីចិត្តនាងធ្វើឲ្យខ្ញុំដុតជង្គង់សុំទោសនាងជាសាធារណៈផ្ទះកំភ្លៀងខ្ញុំទៀតតែខ្ញុំអត់ប្រកាន់នាងទេហេតុអីបានជានាងក្បត់នឹងខ្ញុំហេតុអីនាងដេកជាមួយថកែដើម្បីមានឱកាសឡើងសម្ដែងហេតុអីក៏នាងថោកទាបម្ល៉េះទូពេលនេះនៅណាស្រីចង្រៃឥតគេខ្មាស់ម្នាក់នោះខ្ញុំរុញទម្លាក់នាងចូលលេងទឹកសមុទ្រក៏ដូចជាបានដាក់ចំណីឲ្យត្រីផងដែរនាងស្រីចង្រៃចង់អីនាងសំតែស្លាប់ហេតុអីក៏មនុស្សស្រីថោកទាបម្ល៉េះហេតុអីនាងបោកប្រាស់ខ្ញុំសំមុខនាងហើយគេទៅពេទ្យធ្វើការវាយតម្លៃផ្លូវចិត្តបាទមនុស្សស្រីសិតតែដូចគ្នាសិតតែថោកទាបទៀតអស់ក៏អាចបៀតបៀនផ្លូវភេទគ្រប់គ្នានឹកស្មានមិនដល់ថាគេល្មមកម្មនឹងអាក្រក់ប៉ុណ្ណាគេជាបិសាចល្មមកម្មចាប់ជាតិពួកគេកំពុងចំអកឲ្យលោកបើគុំតែដោយសារនាងចាប់លោកដាក់គុកលោកក៏មិនត្រូវគេចំអកលក់លេនៅក្នុងគុករងនៅភាពអាម៉ាស់ដែរលោកមិនត្រូវដោះលែងនាងទេយ៉ាងស៊ីវិនមនុស្សល្អឆាប់ស្លាប់មែនចាំខ្ញុំជូនដំណើរនាងអាឡូនាងមិនអីទេមិនក៏ក្រលើកទូរស័ព្ទម្លេះមិនអីទេខ្ញុំកំពុងគិតរឿងក្តីមានការអីខ្ញុំទើបតែទៅជួបឈិនវិញពេទ្យចាក់ថ្នាំស្លាប់ឲ្យគេឥឡូវគេស្ងប់ចិត្តច្រើនហើយតែមិនថាខ្ញុំនិយាយស្អីនោះទេគេថាមិនសម្លាប់លីពីងសៀទេគេថាបានច្រើនទូស៊ីវិនចូលសមុទ្រសៃកុង
ចម្លែកមែនទទួលមួយបដិសេធមួយច្រើនមនុស្សទម្លាក់សមុទ្រជាការសម្លាប់ចៃដន្យតែករណីលីពេញសៀត្រូវរំលោភឲ្យសម្លាប់ចេតនាខុសគ្នារបៀបធ្វើខុសគ្នា ខ្ញុំក៏គិតដូចគ្នាឃាតករសម្លាប់លីពិនសៀមិនមែនជាជនវិញទេតែជាអ្នកផ្សេង គឺថាខ្ញុំខ្លាចលោកអី ច្បាស់ជាមិនខ្លាចខ្ញុំហើយគឺម្ដាមជាអ្នកចាប់ខ្ញុំចូលគុកខ្ញុំចាំក្នុងចិត្តមករហូតឥឡូវនិស័យឲ្យពួកយើងជួបគ្នាម្ដងទៀតខ្ញុំចង់ផ្ញើកាដូខ្លះឲ្យម្ដាម ថ្ងៃមុនទិញអីសឹងគម្រាមខ្ញុំនឹងចង់ថាផ្ញើកាដូធំឲ្យខ្ញុំអារម្មណ៍ថាគេអាចទៅរយខ្ញុំទូរស័ព្ទទៅនាងតែនាងមិនទទួលទេ យយណែណា ខ្ញុំហាមនាងមិនឲ្យទៅវឹកហាត់មិនឲ្យចេញទៅក្រៅអ្វីទាំងអស់ឥឡូវខ្ញុំកំពុងទៅផ្ទះរកមើលនាង ខ្ញុំក៏ទៅដែរ មកដល់ផ្ទះហើយ បងចេងជួយខ្ញុំផង ទិញអីសឹងដោះលែងយយទៅ ល្បែងរបស់យើងទើបតែចាប់ផ្ដើមទេ ស៊ីជាងបើទូរស័ព្ទហើយនាងនិយាយច្បាស់ជាមានគ្រោះថ្នាក់ លោកនាយមិនឃើញអ្វីទេ ហើយស៊ីឡើងទេតែផ្នែកចរាចរណ៍ដាក់ការរុករក10គីឡូម៉ែត្រជុំវិញទីនេះឆែកកាមេរ៉ាទាំងអស់ លោកនាយមើលខាងនេះស្នាមកង់ឡានថ្មីថ្មោង នេះបានន័យថាម៉េច ខ្ញុំឆែកមើល គ្រាន់តែក្បេះសន្មតថាឡានមួយគ្រឿងគឺចតនៅក្បែរនេះហើយកង់ឡានខាងមុខនៅក្បែរបកគលខណ្ឌចំណតវាអាចទៅរួចពេលទៅចតឡាននៅកន្លែងផ្សេងមួយទៀតនោះត្រូវប៉ាញ់ទឹកខ្មេះនេះជាប់នឹងកង់ឡាន រកឃើញហើយទឹកខ្មេះផ្អែមមីលួយជាក្រុមហ៊ុនគ្រឿងទេសក្នុងស្រុកផលិតទឹកខ្មេះផ្អែមនិងទឹកជ្រលក់មានរោងចក្រមួយនិងហាងពីរនៅហុងកុង នៅមានសម្លាប់ទឹកខ្មេះកន្លែងនោះគួរតែមិនឆ្ងាយពីទីនេះទេ ចិត្តនេះមានរោងចក្រ ហើយស៊ីឡើងបញ្ជូនក្រុមទៅតាមហាងពួកយើងទៅរោងចក្រ បាត់ ស៊ឺឡៅរកឃើញឡានសង្ស័យមួយនៅក្នុងកាមេរ៉ាបង្ហាញខ្លួននៅក្បែរផ្ទះម្ដាមស្លាកលេខ CC 20 គុត 20 គុត នៅឯណា បើកសម្ដៅទៅរោងចក្រមីលួយ ទៅទីនោះឥឡូវនេះ បាទ ហៅកម្លាំងជំនួយ ជប់ភ្លាមអត់ទេជប់ភ្លាមអត់ទេជប់ភ្លាម យើងឲ្យនាងនិយាយជាលើកចុងក្រោយ ខ្ញុំជាអ្នកចាប់អាចដាក់គុកសងសឹកខ្ញុំមកនាងមិនពាក់ព័ន្ធទេ នាងចាស់ហើយខ្ញុំចូលចិត្តក្មេងៗជាចំណូលចិត្តខ្ញុំ សម្រាប់ដូចជាឯងសំតែទុកឲ្យរលួយនៅក្នុងគុកមិនគួរណាដោះលែងឯងនាំចរាចរណ៍ដល់សង្គមទេ ដឹងពីសៀស្លាប់យ៉ាងម៉េចទេ ឯងសម្រាប់ពេញសៀ នាងសំតែស្លាប់នាងលួចជេរយើងថាយើងធ្លាប់ជាប់គុកយើងជាប់គុកដោយសារតែនាងស្រីចង្រៃដោយសារតែនាងយើងរស់ដូចឆ្កែឆ្មានៅក្នុងគុកហ៎ លីលីបំបាយគ្នាឯងទៅតាមនេះខ្ញុំទៅតាមនោះ
លោកគ្រូឃើញគេដែរទេខ្ញុំមិនសោកនាដកម្មកាត់ឡើងត្រង់ដៅទេកុំខ្លាចបងមកជួយហើយចាំហើយទៅទេយ៉ាងមិនហើយមិនអីទេទៅរកបងចាំងទៅប្រយ័ត្នខ្លួនផងដាក់កំភ្លើងចុះអត់កំណត់មិនឃើញយើងមានចំណាប់ខ្មាំងទេក្រុមជំនួយមិនដល់ហើយឯងរត់មិនរួចទេយើងរត់មិនរួចអញ្ចឹងមានតែងាប់ជាមួយឯងបើឯងប្រគល់ខ្លួនហើយព្រមសហការខ្ញុំអាចសម្រាប់ទោសឲ្យឯងបិទមាត់ឯងទៅស៊ីចេមិនអីទេមិនហើយមិនអីទេចាលោកមិនអីទេអាហ្វៃស្ដាប់ខ្ញុំលើទេអាហ្វៃលើខ្ញុំហៅទេបងជេបងក៏មានរបួសដែរបងទៅរំរបួសសិនល្អដែរទេបងមិនអីទេរបួសមិនធ្ងន់ទេក៏ប៉ុន្តែសងឲ្យនាងនៅសិនទៅសងយ៉ាងម៉េចអាហ្វៃយ៉ាងម៉េចទៅហើយប៉ាចិត្តទៅចាក់សិនទៅបងតាំងតើមានរឿងអីកើតឡើងលោកគ្រូពេទ្យអូនខ្ញុំយ៉ាងម៉េចទៅហើយលលាក្បាលខាងក្រោយបុកនឹងរបស់រឹងធ្វើឲ្យមានឈាមហូរក្នុងខួរក្បាលយើងវាកាត់យកឈាមកកចេញរួចទៅហើយរួចផុតគ្រោះថ្នាក់ហើយគ្រាន់តែមិនទាន់ដឹងខ្លួនទេចាំពេលណាគេដឹងខ្លួនមិនទាន់ច្បាស់ទេអ្នកជំងឺអាចរងក្រោយការប៉ះទង្គិចយើងបញ្ជូនគេទៅវគ្គកាន់ប្រព័ន្ធប្រសាទដើម្បីពិនិត្យទៀតសូមគ្រួសារគួរប៉ៃហ្វឹងទៅតាមខ្ញុំដើម្បីសញ្ញាឯកសារចា៎បាទសៀវជាងអាហ្វៃនឹងមិនកើតអីទេគេជាមនុស្សរឹងមាំណាស់ត្រូវគេច្បាស់ជាមិនអីបងជាងយ៉ាងម៉េចហើយមិនអីទេរបួសតូចតាចគួយចុះទៅយ៉ាងម៉េចហើយបងជាងរបួសបងហ្វៃធ្ងន់ណាស់មែនទេវាការរួយហើយអស់អីហើយខ្ញុំអាចទៅមើលគាត់បានទេជូនខ្ញុំទៅមើលគាត់ផងខ្ញុំបារម្ភពីគាត់ណាគាត់មានអ្នកមើលថែហើយមិនអីទេបងឈឺដែរទេបងប្រាប់ឯងពីរឿងសម្ងាត់មួយបងជាងរបស់ឯងណាធ្វើពីដៃថែមមិនចេះឈឺចាប់ទេកាលពីក្មេងពេលគាត់បាក់ជើងទឹកភ្នែកមួយដំណាក់ក៏មិនស្រក់ផងទាំងនេះគឺជាកំហុសខ្ញុំបើខ្ញុំស្ដាប់តាមបងមិនជ្រុលជ្រើមរឿងចង់ធ្វើតារាខ្ញុំក៏មិនបានជួបនឹងទីងអ៊ីសាំងគេក៏មិនមកពាក់ព័ន្ធនឹងពួកជើងហើយបងហ្វៃក៏មិនរបួសធ្ងន់យ៉ាងនេះដែរក្មេងល្ងងមិនមែនជាកំហុសឯងទេឯងមិនបានធ្វើអីខុសអ្នកធ្វើខុសគឺទីងអ៊ីសាំងដែលសំខាន់បំផុត
គឺពេលនេះឯងមិនកើតអី ឯងគួរតែឈប់រឹងក្បាលទៀតទៅគិតតែនិយាយថាចង់ចេញពីផ្ទះកាត់កាលពួកយើងចោលកុំភ្លេចឲ្យសោះទីណាដែលមានបងជាងនិងមានបងទីនោះគឺជាផ្ទះរបស់ឯងយល់ទេ យាយ3ខែទៀតឯងគ្រប់18ឆ្នាំហើយបងលែងជាអាណាព្យាបាលឯងហើយបងគឺជាគ្រួសាររបស់ឯង ផ្អែកតាមរបាយការណ៍វិទ្យាសាស្ត្រអាវុធសម្លាប់ត្រូវបានរកឃើញនៅផ្ទះទិញអ៊ីសឹងរកឃើញស្នាមកញ្ចាស់ដៃទិញអ៊ីសឹងនិង DNA លេងពិសៀដែលបញ្ជាក់បានថាទិញអ៊ីសឹងគឺជាឃាតករចំណែកកុំព្យូទ័រនៅក្នុងផ្ទះរបស់គេរកមិនឃើញអ្វីពិសេសតែមានឯកសារខ្លះជាប់ encrypt ផ្នែក IT កំពុងតែព្យាយាម decrypt ឯកសារនោះឈិនវិញចាំមិនហើយ ការពិនិត្យចិត្តសាស្ត្រឃើញថាគេមានជំងឺថប់បារម្ភគេមិនសហការមិនព្រមលេបថ្នាំអាការៈមិននឹងណពេទ្យថាចង់សួរចម្លើយគេត្រូវរងចាំ ល្អតាមដានបន្ត ចា៎ ក្នុងប្រតិបត្តិការនេះលោកនាយអាឈិននិងអាណានមានរបួសហើយសងសងត្រូវការសម្រាប់មួយរយៈដោយសារកម្លាំងមានតិចរាល់ថ្ងៃឈប់សម្រាកត្រូវលុបចោល ចា៎ មកបាយជួរ បើចាំង ហឹម ព្រឹកមិញលេខាលោកនាយកគួងខលមកប្រជុំថ្ងៃត្រង់ម៉ោង3រសៀលជំនួសលោកនេះ គ្មានបញ្ហាទេអ្វីលោកស្ដាប់លើខ្ញុំទេខ្ញុំដឹងអារម្មណ៍លោកចំពោះខ្ញុំតាំងពីយើងចាប់ផ្ដើមធ្វើការជាមួយលោកគ្រូខ្ញុំបានលងស្រឡាញ់លោកទៅហើយនៅចាំបានទេថ្ងៃអបអរខុសកំណត់លោកគ្រូយើងជឿនក៏ដូរគ្នាជានាឡិកាម៉ូដតែមួយបានលោកសារភាពស្នេហ៍ខ្ញុំតាំងតែពីនោះពួកយើងប្រហែលជាបានស្រឡាញ់គ្នាហើយតែគួរឲ្យស្ដាយលោកបានធ្វើឲ្យលោកគ្រូស្លាប់ខ្ញុំខឹងលោកណាស់ថែមទាំងស្អប់លោកទៀតតែមិនដឹងយ៉ាងម៉េចលោកនៅតែមានតំណែងនៅក្នុងបេះដូងខ្ញុំកាត់ចិត្តពីលោកមិនបានទេអ្វីលោកគ្រូនិយាយថាលោកដូចជាសេះដាច់បង្ហាពិបាកគ្រប់គ្រងលោកកុំស្ដាប់តាមលោកគ្រូកុំទន់ខ្សោយអីលើកនេះលោកមិនអាចទន់ខ្សោយទេខ្ញុំសូមវល់ខ្ញុំពិតជាខ្លាចណាស់ខ្ញុំខ្លាចថាលោកនឹងមិនដឹងខ្លួនវិញលោកស្ដាប់ខ្ញុំលើទេខ្ញុំប្រាប់ឲ្យលោកដឹងខ្លួនលោកមិនអាចទៅចោលខ្ញុំទេបើលោកទៅចោលខ្ញុំតែម្នាក់ឯងខ្ញុំមិនដឹងត្រូវធ្វើបែបណាទេកុំទៅចោលខ្ញុំអីណាអ្វីកុំទៅអីអ្វីលោកនាយគួរប៉ាយហ្វៃខ្ញុំដឹងថាលោកគ្រប់តួនាទីនឹងខំប្រឹងប្រែងធ្វើការណាស់លើកនេះខ្ញុំឲ្យលោកសម្រាប់សិនតែត្រូវឆាប់ក្រោកមកបំពេញការងារវិញលោកជាប្រធានក្រុមពួកគេគ្រប់គ្នាកំពុងតែរងចាំលោកសៀវជាងខ្ញុំមានការចង់និយាយតាក់ទងនឹងលោកគ្រូនាងទីចេញមកហើយដើមកុំឲ្យបាត់អីសោះ គិតលុយមួយតើកែសម្ដៅទៅផ្លូវសាជីវ័នហើយអរគុណ អ
អាលីទៅស្ទាក់នៅផ្លូវបន្ទាប់ ដឹងហើយ អ្វីណៃណា កំពុងទៅដើរទៅផ្លូវសាជីវ័នសម្រាប់ទៅតំបន់ស្ថានីយ៍ តាមព័ត៌មានផ្ដល់ឲ្យចុងក្រោយកូនចៅគេគិតទៅទទួលបានអាវុធមួយកំប៉ាល់ឥឡូវពួកគេមានអាវុធគ្រប់ដៃឯងនិងលោកគ្រូកំតាន់អាចចូលទៅខ្ញុំសូមជំនួយឲ្យពួកគេកំពុងតែមកត្រូវចាំកំតាន់ធ្វើសកម្មភាពរងចាំពួកយើង ដឹងហើយលោកគ្រូកុំតន់ទៅ លោកគ្រូ ឃើញគេដែរទេ លោកគ្រូទ្រាំឲ្យបានណាលោកគ្រូទ្រាំឲ្យបាន របាយការណ៍អ្វីខ្ញុំរកមិនឃើញអ្វីខុសប្រក្រតីតែខ្ញុំមិនគិតថាអ្វីធ្វើអ្វីមិនចេះគិតគូរនោះទេខ្ញុំបានជួបនឹងគេសួរនាំគេថាមានអ្វីលើសពីនេះឬអត់ព្រោះខ្ញុំមិនចង់ឲ្យគេត្រូវជួបនឹងភាពអយុត្តិធម៌គេថាបើខ្ញុំសួរគេក្នុងនាមជាថ្នាក់លើគេគ្មានអ្វីត្រូវបន្ថែមទេតែបើខ្ញុំសួរគេក្នុងនាមជាមិត្តគេថាត្រូវផ្ដល់ការគោរពដល់អ្នកស្លាប់គេមិនព្រមឲ្យលោកគ្រូគេស្លាប់ទាំងអកិត្តិយសឡើយមិនដឹងពេលណាលោកនាយដឹងខ្លួនទេ រឿងបែបនេះបង្ខំអត់បានទេអ្នកគួរបារម្ភជាងគេគឺបងជាង មើលទៅគាត់មិនអីផង គាត់សម្ដែងទេគាត់ត្រូវទទួលការងារពីលោកនេះទាំងអស់សម័យទៅចេញពីពេទ្យភ្លាមក៏រត់ទៅធ្វើការភ្លាមរឿងមកបែបណាក៏បាក់ដែរ បងជាងជាមនុស្សមានទំនួលខុសត្រូវខ្ពស់លោកនេះមានរបួសព្រោះតែព្យាយាមជួយជីវិតគាត់ច្បាស់ជាយល់ថាខ្លួនមានកំហុស ណែបានតែជានឹងសងហើយណា ផ្ញើសារទៅហើយនាងថាមិនអីទេ ផ្ញើសារទៅនាងធ្វើចេញពីចិត្តដែរទេ ខ្ញុំខ្លាចថានាងរវល់ទើបខ្ញុំមិនសួរច្រើន ហើយមិនមែនទេឯងគួរតែទៅលេងនឹងដល់ផ្ទាល់បង្ហាញថាឯងនេះបារម្ភពីនាងពីស្មោះគេសរសេរថាម៉េច ស្រីនិយាយច្រើនទៅផ្ទុយពីចិនម្យ៉ាងសងជាមនុស្សស្រីចេះគិតវែងឆ្ងាយនាងប្រហែលមិនចង់រំខានឯងទើបបានជានាងប្រាប់ថាមិនអី លោកនេះជាបងចដូនមួយនាងគិតមើលទៅថានាងបារម្ភប៉ុណ្ណាត្រូវខ្វល់ពីនាងមិនចង់ប្រយ័ត្នអត់លឹកទៅ តរនាងទេ ចាំមើល2 3ថ្ងៃទៀតសិន នៅចាំអីទៀត រងចាំតិចណាស់ឆ្អិនម្ដាហើយតម្រង់ជួរសំទោសខ្ញុំជួយ ឆាមិនក៏មកទីនេះ គ្រប់គ្នារវល់ដល់ហើយនេះឆាពួកយើងកំពុងតែចែកអាហារថ្ងៃ ដើម្បីអបិយឆាប់ជាទើបពួកយើងធ្វើសពរសធម៌ទៅជាកំណត់សងព្រួយមួយបាញ់បានសัตว์ពីរ គោលបំណងសំខាន់គឺធ្វើយ៉ាងណាឲ្យអ៊ំស្រីរវល់ដកឃ្លាមិនរួញទើបគាត់គ្មានពេលបារម្ភពីបងហ្វេ ពេលខ្ញុំមិនចង់ឲ្យម៉ាក់គិតច្រើនខ្ញុំក៏ឲ្យការងារពិសេសគាត់ធ្វើដែរសងក៏និយាយអញ្ចឹងដែរពួកឯងទាំងពីរនាក់ដូចគ្នាណាស់ មកហើយក្តៅទើបចេញពីឡអេឆាវចាឈិន នៅផ្ទះបាយមាន2ឆ្នាំងទៀត ចាំខ្ញុំទៅយកអរគុណឆាវវ៉ាវលោកពូកែមែនមកហូប3មុខស៊ុប1ឆ្នាំងធ្វើបានលឿនមែន ពីក្មេងខ្ញុំវឹកខាត់ឡើងស្ទាត់ហើយខ្ញុំជំពាក់បាយល្ងាចនឹងមកពេលគឺនេះហើយ តែទាំងនេះសុទ្ធតែធ្វើឡើងពីគ្រឿងក្នុងផ្ទះបាយខ្ញុំ ជួយសម្រួលខ្ញុំមួយទៅ ទុកថាយល់មុខលើក៏បាន យ៉ាងម៉េចដែរ ឆ្ងាញ់ណាស់ ត្រូវហើយហេតុអីបានជានាងមិនតែហៅខ្ញុំឲ្យទៅជួយអញ្ចឹង លោករវល់នោះអី តាមពិតទៅខ្ញុំមិនមែនជាមនុស្សឆ្លាតអីទេខ្ញុំមិនសូវយល់ខ្ញុំកាន់តែមិនយល់ថាស្រីកំពុងគិតអីចាប់ពីពេលនេះតទៅចេញពីធ្វើការជាពេលផ្ទាល់ខ្លួនខ្ញុំត្រូវការអីហៅខ្ញុំបានខ្ញុំនឹងមកភ្លាមខ្ញុំនិយាយអីខុសមែនទេ គេបងទីប្រៃខ្លាំងណាស់ ពិតមែនទេពិតជាប្រៃមែនលើកក្រោយខ្ញុំមិនដាក់អំបិលថែមទៀតនោះទេ នៅមានលើក្រោយទៀតទេ បើនាងមិនប្រកាន់នោះគួរតែមានលើកក្រោយម្ដងទៀតលើកក្រោយហើយលើកក្រោយទៀត
ម្សិលមិញទិញថង់សំណាងមក100មើលទៅមិនគ្រប់ទេ ទិញមកលើសក៏មិនអីដែរបើមានច្រើនពួកយើងអាចចែកថ្ងៃស្អែកទី ស្រួលមិនស្រួលអាហ្វៃអាចដឹងខ្លួនថ្ងៃនេះហើយពួកយើងឈប់ចែកកថាបាន ពួកយើងធ្វើសប្បុរសធម៌ដើម្បីសុំសំណាងឲ្យគេឥឡូវធ្វើលើចំនួនលុយហើយមុនហាងបាជើងគួរតែឈប់ទៅបើធ្វើបន់បានបន់អញ្ចឹងអាហ្វៃក៏មិនងាយមានរបួសអញ្ចឹងដែរ បងស្រីថាត្រូវការធ្វើបុណ្យគឺជាការសន្សំតាមពេលវេលាមិនមែនមានគ្រោះថ្នាក់ទើបធ្វើបុណ្យទេ អ៊ំស្រីកុំបារម្ភច្រើនពេកអីបងហ្វៃជាមនុស្សល្អទេវតាច្បាស់ជាជួយការពារគាត់អាឡូប៉ាត់មែនណាល្អណាស់អរគុណអ៊ំស្រីពេលតែមកប្រាប់ថាបងហ្វៃដឹងខ្លួនហើយ ចេះឆាប់ទៅមើលគាត់ទៅ ហើយល្អ លោកនេះសុំជាបរិបទដាច់ថែបពិតមែនក្បាលលោកនេះគឺរឿងជាងដាច់ទីតានីមតែពី3ថ្ងៃដឹងខ្លួនហើយសង្ហាជាងមុនទៀត ខួរក្បាលលោកនាយដូចខួរក្បាលអេស្ប៉ាញអញ្ចឹងមានតម្លៃឲ្យស្រាវជ្រាវ ណែធ្លាប់លើអភូតហេតុមួយទៀតមានមនុស្សម្នាក់នៅក្រោមដើមដូងត្រូវដូងធ្លាក់លើសន្លប់អស់3ឆ្នាំហើយស្នេហាដំបងរបស់នាងមកសុំនាងរៀបការក្រោយមកនាងក៏ដឹងខ្លួនភ្លាមគ្រប់គ្នានិយាយថាស្នេហាអាចមានអំណាចខ្លាំងក្លាណាស់លោកនាងពេលឯងកំពុងសន្លប់នោះតើមានអ្នកណាមួយមកសួរសុខទុក្ខហើយបាននិយាយពាក្យដាស់ឯងឲ្យភ្ញាក់ឡើងវិញដែរទៀត លីលីមិនក៏ចាប់ដើមមកដាច់ទៀតហើយខ្ញុំចាប់ដើមឃើញមុខឯងនេះគឺស្អាតហើយណាឯងឲ្យធូបមួយថ្ងៃ3ដងធ្វើអី ណែ ខ្ញុំអាចធ្វើសាសេបានខ្ញុំបានលើកគេសងំយំក្នុងបង្គន់ អេ យ៉ាងណាលោកនាយដឹងខ្លួនពួកយើងបានធូរទ្រូងហើយ លោកនាយឆាប់ត្រឡប់ទៅធ្វើការវិញទៅទើបបងជាងមិនត្រូវហត់រ៉ាប់រងការងារជំនួសលោកនាយ មែនហើយគាត់មិនមែនមានដានដៃ100ទេ អាហ្វៃ បងហ្វៃ អាហ្វៃ ម៉ាក់ អាហ្វៃអីម៉ាំងពិតជារំភើបណាស់ ខ្ញុំអស់អីហើ ពិត យ ជាអរគុណទេវតាណាស់ ពេលថាមិនខ្លះ ពី3ថ្ងៃទៀតអាចចេញបានហើយត្រូវតាមដានក្រែងលោកមានកំណត់ឈាម ក៏ដូចជាពិនិត្យរោគជំងឺផ្លូវចិត្ត លោកនាយជាបរិះដែកថែបរបួសសើស្បែងគាត់មិននឹងអាចកើតជំងឺផ្លូវចិត្ត អេសងពិនិត្យផ្លូវចិត្តបងចដូនមួយឯងតែទៅ បានតែ ហេមិនចាំបាច់ទេបងស្រីឈប់បំភ័យខ្លួនឯងទៅជាការអបអរដែលឯងដឹងខ្លួនវិញខ្ញុំសម្រេចចិត្តហើយអញ្ជើញគ្រប់គ្នាញ៉ាំអាហារមកតុកធំតែម្ដង ឡឡ អរគុណពូតុង អរគុណបើចឹងក៏តកទៅ ខ្ញុំទៅកក់តុកសិនយើងញ៉ាំហត់ផតទៅអ្វីក៏បានដែរ អរុនសុស្ដីទាំងអស់គ្នា សម្រាប់ថ្ងៃចូលធ្វើការដំបូងនេះជាកាហ្វេសម្រាប់ចិត្តឯងនិងសាំងវិញពងទាអាហារពេលព្រឹកខ្ចប់សាច់3ជាន់ជូនលោកនាយ ចិនត្រូវញ៉ាំអាហារពេលព្រឹកបែបចិនបបរពងទាប្រៃមានសាច់ឆាស៊ី ខ្ញុំខំតម្រង់ជួយយូរណាស់តម្រាំទិញនំក្រូសង់បាន យ៉ាមកខ្ញុំរបស់ខ្ញុំ ញ៉ាំ អរគុណ របស់ សម្រាប់ ខ្ញុំ ទឹកចិត្តតែម៉ាក់របស់ខ្ញុំធ្វើអាហារពេលព្រឹកឲ្យខ្ញុំញ៉ាំនៅផ្ទះរួចទៅហើយទាំងពោះសឹងស្លាប់ទៅហើយមកកន្លែងនេះសឹងតែ100ទៀតផងអ្នកខ្ញុំជួយផាត់តែស្រឿនហើយយកទៅញ៉ាំខ្លួនឯងចុះខ្ញុំប៉ាអ្នកទាំងអស់គ្នា ឯកសារពីអាទិត្យនេះដែលត្រូវការលោកសញ្ញានៅលើតុការងារលោកបានមានចម្ងល់អ្វីអាចសួរនាំខ្ញុំបាន ជប់សិនកុំចត់បិទចាស់ជប់ផងជប់សិនណាស៊ីចឹងខ្ញុំខំចុចប៊ីតុងបានទ្វារតែទ្វារនៅតែចង់បិទស៊ីចឹងហេតុអីក៏ពី3ថ្ងៃនេះខ្ញុំមានអារម្មណ៍ថានាងគិតវេះពីខ្ញុំ គ្មានទេ ខ្ញុំដឹងថាពេលដែលខ្ញុំស្លាប់នោះនាងបានទៅលេងខ្ញុំពី3លើកខ្ញុំឮនាងនិយាយតាមពិតគឺខ្ញុំបានឮទាំងអស់ អាឡូ យ៉ាដៃត្រូវតែនឹងពេលដាក់បន្ទះនឹងកងតនិចគឺត្រូវតែប្រយ័ត្នបំផុតមិនចឹងទេវានឹងដូចកាលពីមុនគឺត្រូវចំណាយពេល1ម៉ោងដើម្បីរកកូនខ្ចីតូចមួយ អរគុណណាវិនសិន គិតមើលទៅនេះសម្រាប់បែតើហើយនៅអាចរកគ្រឿងបន្លាស់ដែលប្រើការបានបបថែមទាំងភាពអត់ធ្មត់និងការស្មឹងស្មាតរបស់នាងនីលកាមួយគ្រឿងនេះច្បាស់ជាមានន័យណាស់ហើយ បានខ្ញុំអាចចុះចូលនៃលកានេះបាន
បញ្ជាក់ថាពួកយើងគឺជាគូនឹងគ្នា ហើយល្អហើយបើចឹងខ្ញុំទៅជួបមនុស្សម្នាក់តាមស្រួលចុះដែរ មិនចាំបាច់លាក់ទេមិនសិនប្រាប់ខ្ញុំអស់ហើយវ៉ុនសិនជាមិត្តរបស់ខ្ញុំគេប្រាប់ខ្ញុំថាមាននារីម្នាក់មករកគេដូចជាខ្ញុំកាលពី3ឆ្នាំមុនសូមឲ្យគេជួយបង្រៀនជួសជុលនីលកានាងនៅជួសជុលវាដល់យប់ជ្រៅចៃដន្យណាស់ជានីលកាមុតខ្លាឃ្មុំដូចគ្នា ត្រូវហើយខ្ញុំជាស្រីល្ងងប្រើពេលយូរទៅធ្វើរួច 3 ឆ្នាំមុនខ្ញុំប្រាប់ខ្លួនឯងថាបើខ្ញុំអាចជួសជុលនីលការបស់នាងបានបញ្ជាក់ថាពួកយើងជាគូនឹងគ្នាខ្ញុំប្រើពេលពី2ទៅ3ខែចុងក្រោយក៏ជួសជុលវាបានហើយខ្ញុំនៅមិនទាន់មានឱកាសប្រគល់វាឲ្យនាងវិញទេគួរបាយវៃខ្ញុំសុំទោសគឺខ្ញុំកាត់ខុសលើលោកតាមពិតលោកមិនបានធ្វើឲ្យលោកគ្រូស្លាប់ទេដើម្បីតែរក្សាកិត្តិយសរបស់លោកគ្រូលោករក្សាអាកំបាំងនេះទុកមករហូតលោកសុខចិត្តទទួលកំហុស បាទដឹងហើយមែនទេ ដឹងហើយ ចុះហេតុអីដឹងថាយល់ច្រឡំលើខ្ញុំហើយតែបានជិះគិតវេះពីខ្ញុំអស់ជាច្រើនថ្ងៃ ខ្ញុំមិនដឹងត្រូវប្រឈមមុខនឹងលោកយ៉ាងម៉េចព្រោះថាកន្លងមកនេះអ្នកដែលខុសគឺជាខ្ញុំគឺខ្ញុំមើលឃើញតែសម្បកក្រៅនៃបញ្ហាខ្ញុំតែងតែដាក់សម្ពាធឲ្យលោកមិនដែលគិតពីអារម្មណ៍លោកម្ដងណាទេការស្លាប់លោកគ្រូចំពោះលោកក៏ជាការឈឺចាប់បំផុតដូចគ្នានៅពេលដែលលោកអស់សង្ឃឹមខ្ញុំមិនត្រឹមតែមិនលួងលោមថែមទាំងមិនបាននៅក្បែរលោកទៀតខ្ញុំមានចំណែកធ្វើឲ្យលោកឈឺចាប់អ្វីដែលខ្ញុំបានធ្វើវាហួសហេតុខ្ញុំរអ៊ីខ្លួនណាស់លោកយល់ទេ នាងមិនខុសទេមកពីខ្ញុំមិនដែលនិយាយការពិតបន្តឲ្យនាងយល់ខុស បើសិនខ្ញុំស្គាល់លោកច្បាស់បើសិនខ្ញុំទុកចិត្តលើលោកខ្ញុំគួរតែដឹងថារឿងរ៉ាវវាច្បាស់ជាមានលើពីនេះអញ្ចឹងហើយខ្ញុំគ្រាន់តែចង់ធ្វើរឿងខ្លះដើម្បីប៉ះប៉ះដល់ទំនាក់ទំនងពួកយើងខ្ញុំចង់ជួយនីលកាឲ្យបានខ្ញុំចង់ធ្វើខ្លះដើម្បីលោកខ្ញុំចង់ស្រោចស្រង់ទំនាក់ទំនងពួកយើងគួរបាយវៃខ្ញុំសុំទោស 仍然很想擁抱你，然而實在又會記起被放棄，無藉口一個人遠飛，很想相信你，然而實在習慣已經沒有你。 ឈប់និយាយទៀតទៅបងមិនដែលបន្ទោសអូនទេ
ចាំពេលនេះតទៅមិនថាមានរឿងអីកើតឡើងទេពួកយើងមិនបាច់គ្នាជាដាច់ខាត ថ្ងៃក្រោយមិនថាមានរឿងអីពួកយើងត្រូវតែទុកចិត្តគ្នា អូនស្រឡាញ់បង 在豁盡地，若再可安心愛你一秒都想愛你，不要再逃離，緣和份永遠無道理，老去之前只想捉緊你。 ដល់ផ្ទះហើយ សម្រាប់ឲ្យបានច្រើនណា រាត្រីសួស្តី រីតីសួស្តី បាយបាយ បាយបាយ ត្រូវហើយបងជាយយលបងតង់នឹងចាឈានទៅសំពះព្រះនៅកោះឡាន់ថោហើយពួកគេតែមួយថ្ងៃ ត្រូវហើយលបងតង់ថានឹងដើរលេងជុំវិញកោះយប់ជ្រៅបន្តិចទើបគេត្រឡប់មកវិញ អញ្ចឹងចូលលេងខាងក្នុងញ៉ាំកាហ្វេមកកែវទៅ ឡនតា មិនអីទេ ទៅលេងកោះឃើញពុតបដិមាធំហើយយ៉ាពុតជាជ្រះខ្លាចក្នុងចិត្តណាស់ លោកជាងមិនដែលថាអត់សប្បាយទេសរសើរខ្ញុំ មែន ហឺនោះឡើងអាហ្វៃតើ ពិតមែនហើយច្បាស់ជាគាត់នាំបងជាងមកផ្ទះហើយ មែនមែន នេះជាកាបូបរបស់បងជាងតើ នេះអាក្រៅអាហ្វៃ ខ្ញុំទៅចាំអស់3ឆ្នាំហើយឲ្យលឿនបន្តិចមកឲ្យលឿនតិចមកណា កុំប្រញាប់ពេកមើល មើលណា អូយក្មេងនឹងមើលបាយចេញទៅបាយចេញទៅ ហើយទើបតែបាយចេញពីពេទ្យធ្វើលំហាត់តាមទៅពីអ្នកយូរពេកមិនល្អទេប្រយ័ត្នត្រូវចូលពេទ្យម្ដងទៀតទៅ ពួកយើងទៅរកញ៉ាំឌីមសាំរាត្រីទៅចេញពីនឹងទៅចាំសម្រាប់តែម្ដង ល្អល្អ មិនរំខានអ្នកទាំងពីរទេ ទៅវិញហើយហ៎ ទៅ តែខ្ញុំមិនសូវឃ្លានទេអ្នកទាំងពីរចង់ញ៉ាំទេ មិនបានជាពួកគេមក មិនអីទេជោគជ័យពាក់កណ្ដាលហើយ ខាងពេទ្យថាស្ថានភាពឈិនវិញនឹងនៅបន្ទាប់ពីព្យាបាលរួចឈិនវិញពេទ្យថាអាការៈលោកអាចផ្ដល់ចម្លើយបានទើបបានជាពួកយើងមកទីនេះ ខេសទីបំផុតនាងព្រមមកមើលខ្ញុំហើយ តាមពិតទៅខ្ញុំជាប៉ូលីស អញ្ចឹងខាមិនក៏ជាប៉ូលីសដែរ ពួកយើងសើបហើយលីពីសៀស្លាមមកតាក់ទងឲ្យជាមួយលោកទេតែលោកបានសារភាពថាបានសម្លាប់ទូសិញវិនពួកយើងបានទៅសើបរួចទៅហើយនេះជាមនុស្សប្រកាសបាត់ខ្លួនទើបពួកយើងត្រូវការសួរចម្លើយលោក លោកសារភាពថាបានវាឆ្មក់បំណងធ្វើឲ្យរបួសឡើយយយនឹងប៉ូលីសស្រីពីរនាក់ សុទ្ធតែមិនមែនជាមនុស្សល្អសុទ្ធតែជាពួកបោកប្រាស់ខ្ញុំពិតជាបារម្ភពីពួកនាងមែនហេតុអីនាងប្រើប្រាស់ខ្ញុំដូចជាទូធ្វើដាក់ខ្ញុំអញ្ចឹងដែរ នាងប្រើប្រាស់លោកយ៉ាងម៉េច ពួកយើងផ្ដើមតាក់ទងគ្នាកាលវិទ្យាល័យកាលនោះខ្ញុំជាជំនួយការម្នាក់ក្នុងក្រុមហ៊ុនកំសាន្តនាងទទូចសុំឲ្យខ្ញុំនាំនាងទៅធ្វើការក្រោយមកនាងក៏បានធ្វើជាគ្រូបង្វឹកតែបែរជាលួចតាក់ទងនឹងថកែលួចលាក់នឹងខ្ញុំហើយយកខ្លួនប្រាណទៅដោះដូរធ្វើជាធ្នូប៉ុណ្ណឹងហើយមកសំស្លាប់ទៀត ស្លាប់ឬអត់មិនមែនលោកសម្រេចទេ បន្ទាប់ពីធ្វើខ្លួនគួរឲ្យស្រឡាញ់ឥឡូវធ្វើខ្លួនប្រកាន់សច្ចធម៌ម្ដងហើយស្រីថោកទាប បាត់មកទៅលោកសម្រាប់ទូសិញវិនអីណាពេលណា ពួកឯងគ្មានថ្ងៃរកសពនាងឃើញទេបើមិនខ្លាចជាសំណល់នៅបាតសមុទ្រក៏បក់ទៅមហាសមុទ្របាត់ហើយដែរឬត្រីឆ្លាមស៊ីបាត់ទៅហើយមិនដឹង លោកឈួតលេះឈួតទៅទៀត មានតម្រុយ ទិញអីសិនជាកូនប្រុសអ្នកមាន IT ដល់បានឯកសារអ៊ីមគ្រីមក្នុងកុំព្យូទ័រទិញអ៊ីសឹងហើយ CIB បានវិភាគទិន្នន័យរកឃើញថាគេទិញចំការមួយនៅឯភូមិសានហើយតាមផ្កាយរំលងដីចំការនោះគឺមិនមែនដាំដុះអ្វីទេគឺមានតែមនុស្សចេញចូលរស់នៅខុសច្បាប់ក្នុងដីចំការនោះ ទ
clear clear មិនមានអ្វីទេគ្មានអីទេ មើលនេះចា អាម្នាក់នេះគួរសពមែន សំណាងឲ្យបងចាំងមិនអី ថនចម្លងគ្រប់រូបភាពទាំងអស់សើបថាពួកនាងមានអ្វីកើតឡើង បាទ មើលកុំព្យូទ័រនេះទៅមិនមែនថ្មីទេតែក្នុងនេះមានកម្មវិធីតិចណាស់ ទិញអីសឹងមិននឹងអាចមើលដឹងមុនហើយលុបឯកសារចោលទៅ ក្នុងកុំព្យូទ័ររបស់គេច្បាស់ជាមានអ្វីអាកំបាំងមិនដូច្នេះទេមិនមែនលុបគ្រប់យ៉ាងនោះទេ 是我不要得斷絕你，拋於荒野外，一千日只有後悔給你10年未平傷害，如何負載？就算分隔多遠，但我永遠放不開。當天失去了，還有多少可愛？一句是絕路太短，難共你走出將來，但我信我這天可帶着。